ដល់មកទៅទៀងកកគ្នាហើយ Hello vlog, welcome back to my guy. យើងកំពុងតែហូបអីនៅក្រោមដំណក់ទឹកភ្លៀងដ៏សែនសប្បាយ It's something ជួនល្អមែន It's something អឺធ្លាក់ក្ដុកបងតាណែ តា ទៅយំ តាហ្នឹងទៅ ហាយ គឺទឹកបានតា តាមយកបាយនេះឬទឹកភ្លៀងអូន បងញ៉ាំតា ញ៉ាំឯងតែយើងមើលស្រក់ទឹកតមានអីប្រូយ អីទៅលាយជាមួយទឹកធម្មជាតិ អឺហូបតាហូបទៅណា ញ៉ាំបាយក្រោមដំណាក់ទឹកភ្លៀង អូទីដាហើយទីដាខ្ញុំភ្លាវដៃទីដាហ្នឹងដូចមកទៅចិត្តស្វ័យ ខ្ញុំកំពុងលាយនេះនំបញ្ចុកកូនទីកូនខ្ញុំឃើញតំណខ្ញុំឃ្លានជួអាហួនជីរងអីគេលងហួហើយហ្នឹង បកទៅវិញ បកទៅវិញយ៉ាកដាភ្លៀងខ្លាំងណាស់ នៅក្នុងក្រុងសុំណា អេភ្លៀងលងជោកម្ដងអង្គកាន់តែខ្លាំងទៀតគេទៅសេងហ៊ានជោកពីរដងជោកពេលមកយកខ្ញុំម្ដងជោកពេលមកជាមួយគ្នាម្ដងទៀត គេមានពេលវេលាល្អគេកាត់ទឹក គេពេលវេលាកម្រ ពួកខ្ញុំរត់ព្រាត អូគេមានកន្លែងជ្រកឯងជ្រកណារួចមកជិះតូ ចង់រឹងដេកយកផៃផៃម៉ែផៃមិនភ្លៀងមករត់ឯងព្រាតមកទៅជ្រុកមកឯងចាំគ្នាយើងមក ចុះឯង បងពាក្យសានេះថាបងគេមកអត់បងដល់នេះថាបងថាធីតាមកធីតាជាមនុស្សដែលថាបើថាមកមកហើយ មកមកហើយ អត់ដូចខ្ញុំទេបើថាមកមិនភ្លៀងអត់មក បងគិតនៅចាស់ហានបាយចាត់វិណាទៅទេ បងបងបកកែពីពីធីតានិយាយមែនគាត់គឺចឹងគាត់និយាយពីធីតាអញត្រូវអូ បងពីណាបើអកេតអកេតខ្ញុំទៅដល់បើខ្ញុំនេះគាត់អកេតខ្ញុំច្រើន បើខ្ញុំខ្ញុំថាធីតានឹងអត់មកទេដោយសារភ្លៀងនេះថាមកមកហើយ ឥឡូវនេះមកចាក់លុយបាន5000បាទមែនណាមិនមិនចាក់លុយអី ចូលចាក់ ចាក់លុយទៅបានលុយ5000ពីអូននេះអូនមាន ជ្រាជ្រែកថាជ្រាជ្រែកវែកផែនដីឲ្យតែបានមកមកទៅទឹកហ៎ លេងតែភ្លៀងហ្មង អត់តែអានចាក់លុយជើងចឹងមកទៅដល់បាទ ខ្ញុំដឹងណាខ្ញុំគិតថាវា ដល់ចឹងចេញទៅ អូហត់ដល់ ឧបសគ្គ នេះឯងវាអត់អានេះឯងវាអត់គឺទឹកហ៎ អូយ ឡាប់ព្រា ចាញៀងអត់មានឡាប់ព្រាទេ អត់អត់ ដៃទៅ កៅអូយដៃទៅយើងត្រឡប់ទៅជាមួយអានេះវ៉ា ហ៎ ស្វាយ នេះចកដូចជាមានមកគូអឺនៅស៊ី គឺវាអាច នេះហើយយើងក៏ឌូបាយញ៉ាំតា អេមកបងទីកូនមកក្រុម1000ហើយនំបញ្ចុក1000មួយចាននេះតែ3000ម៉េះអូពងទីកូនណាមកក្រុម1500 ហ្នឹងក៏ ហើយពងក្លុកនេះមកគាត់តែ500ខ្ញុំឃើញថោកណាខ្ញុំលើគេដាក់មកមីក្រូតែបើខ្ញុំទិញមកហ្នឹងអស់4000តែញ៉ាំ ញ៉ាំមក តែញ៉ាំមកឯង ମୁଁចាំញ៉ាំពងក្លុក ញ៉ាំពងក្លុកនេះយកទៅឯងញ៉ាំបំរិច អូធីតាអើស៊ីហើយឆ្ងាញ់អូន ឆ្ងាញ់ហ៎អឺញ៉ាំដែរហូបហូបញ៉ាំដែរញ៉ាំដែរអូយកស្វាយដល់ក៏អូភ្លេចច្បាច់ទូឆ្មា បងក្លុកនឹងបំទៅអើ No way យកឲ្យបានជាអាហ្នឹងស៊ីជីវិត នេះមកគូហ្នឹងឯង គុំមិនញ៉ៃ អរគុណខ្ញុំឆ្លងកងសុកាអរគុណ ទៅមកសេងហ៊ានសម្រាប់ថាបាយអូយបាយឆ្ងាញ់អត់ទេនិយាយមែនណាអត់ពេលភ្លៀងអញ្ចឹងពេលយើងញ៉ាំអីក៏ឆ្ងាញ់ដែរ ជាតិអូនមិនដែរទេចា ជាតិអូនចាំបានទៅមិនសេងហ៊ានទៅមិនស្លៀង ចាំបានអីហា បើចង់និយាយពីសេងហ៊ានស្នាដៃអូនធ្វើម្ហូបគឺដដែលតែច្រឡំទៅជាធីតា ណែញ៉ាំនំបញ្ចុកខ្ញុំទៅកូនបាយ ក៏ប្រើដៃ ដល់ហើយខ្ញុំអត់អីខ្ញុំថាអី ខ្ញុំខ្ញុំថាឆាសាបឲ្យថាអ្នកគ្នាអ្នកខ្លះញ៉ាំរសជាតិផ្សេងគ្នាអញ្ចឹងថាអញ្ចឹងអ្នកខ្លះគេដុតគេថែមខ្លួនឯង យើងញ៉ាំហ៎ ញ៉ាំហ៎ ញ៉ាំចាក់ហ្នឹងញ៉ាំចាក់ឆ្ងាញ់ណាស់យើងអាមករុំចិត្តរុំឆ្លាមនេះឯងឆ្លាមឆ្លាមមួយគ្នាចូលទឹកមាត់អត់ទេទៅ បាទ អញយកអានេះហី អត់អីទេ ចាក់មានខ្លើម អូនោះគេចិត្តធ្វើចកើអូឆ្លាតមែនកូនណាគេនេះ តែមិនធ្វើញ៉ាំកាត់អីទៅពុល បងនេះបើ អត់អីទេ ពលអើយយើងទឹកលើស្អាត តែខ្ញុំដាំឈើអញ្ចឹង អី អត់តាមចូលហើយចូលញ៉ាំជិះបានយកទៅ មានទឹកផងមានទឹកអត់ មាន អត់អី មានទឹកហ្នឹងមានទឹកអត់ជូតបានអត់ នេះទឹកទឹកទឹកលៀង thế hả ông làm quay cũng thử ông nó te bông mình ôi tôi vừa ដល់សែនរងតិចនេះញ៉ាំទាំងភ្លៀងអូយមិនបានទេបានញ៉ាំ ពេលវេលា ពងមកខ្ញុំឆ្ងាញ់ហ៎បានហើយនេះដឹងចេះគ្នាតិចច្រើនមិនអីឯង ឯងតែមកចាំផ្ទះលុយនៅនេះមកហ៎ អត់ទេអឺ អត់មានសម្លេងខ្ញុំទេមកណាណាណាអូអូមិនបានលៀងទេជូតហ្នឹងអត់បានលៀងហ៎ មើលហិតដល់ទឹកឲ្យលៀងហ្នឹងមិនទេ មួតចេញជឿប្រើបង ណែពងក្លុកបកឲ្យហើយហូបហ៎ ហូបហូបបងអត់អីទេនឹងច្បាស់អត់អីបងណា អីទេដើមហ្នឹង អឺខ្ញុំទៅឈប់nữaនេះដល់ មិនឃើញម៉ូតូជំនាញថាមិនម៉ូតូជំនាញដល់ពេលគិតអឺអាណៃថាម៉ូតូជំនាញមែនអត់ចាំថាមួកជំនាញមិនដឹងចាស់ទៅថ្នាក់ហ្នឹង ខ្ញុំហត់ឆ្ងាញ់ ខ្ញុំណា ខ្ញុំណាដល់ដល់ អត់ខ្នោះទៅមកដល់ ពេលនិយាយចុះនិយាយឡើងអឺចូលជំនាញមែនតា អើអើហាំខ្ញុំថាចូលជំនាញដល់ពេលខ្ញុំអើមកខ្ញុំឃើញជំនាញមកក្រោមហ្នឹង ច្រកភ្លៀងមកឃើញអានេះមិនមកដល់ធေါ်បងអង្គុយឃើញបង អើអើឃើញតែមុនហ៎បងដល់នេះខ្ញុំឃើញក្បាលគាត់ដើរទៅមកឲ្យវារយមកដល់គាត់ផង ថ្នាក់អស់ហើយ អូបងរកថាអូគេថាដោយកូនហ៎មកតាន់ជូតទេហ៎មកបងមកតាន់ជូត អងបងខ្លាំងកូនពេលកូននឹងឯងបន្តគាត់ថាកូននឹងស្អុយមុនវាពិវត្តទៅកូនចូលរលក កងខាស់ នេះបើចាក់អំបិលឆ្ងាញ់អែមអឺចាអញចាស់ស្មីណោះ ដឹង អត់តែផ្ញើលោកខិនសិនឲ្យអស់ហើយ ផ្ញើហើយហ៎អស់គឺមកដែរ ដល់នេះពីរដងមកនៅទៅមក ជួយមកអត់គ្នាទៅ ខ្ញុំមុនមកលើទៅនឹងដើមឡើងទៅនេះ អូយកពិសានៅផាត់ដែរហ៎ ណាបើឲ្យបើបងទៅរកកន្លែងថ្មីទៅទៅពេញវាអស់កន្លែងទៅហ្នឹងទៅណា ទៅពេញកាត់វាប៉ុនទេកន្លែងទៅបានផ្លែកពីមកវិញ ទៅចាំដល់ ចាំចាំមក មកទៅមកវិញមកអីដល់មក ចាំមក ទៅធ្វើការស្អែកហ៎ អត់ចេញតាមផឹកកងហ្មង ដល់ទៅទៅតាមបាក់កងនឹងធ្វើគុយឆ្ងាយ ទៅក្រោយចាំទៅលេងប្រាសាទបាគងម្ដង ខាងទៅយកហ្នឹង បាក់បាគងឆ្ងាយ ឆ្ងាយ ឆ្ងាយដែរ ទៅហើយគ្នាមានដែរ ចិត្តដែរ តែបើសិនពីផ្ទះដល់ណែឯងនៅផ្ទះស្នៀងចិត្ត ចាក់ឯងចាស់ខ្ញុំនៅឆ្ងាយ ហើយគ្នាខុសគ្នាទៅប្រហែលគីឡូដី ប្រហែលនាទី ចាខុស ចាំទុកទៅ ហួនបាយឆ្ងាញ់ហ៎ដល់ តែមិននេះធូរចារសជាតិចាបានវាស្ងួតពេកវាទន់ពេកតែបងបើឆ្ងាញ់ តែសាបាយនោះសាបហើយ អត់សើបាយហ្នឹងមុំ ងំ បើសើនិយាយទៅ បើអ្នកញ៉ាំគ្រឿងដិតគេថាសា បើសើនិយាយទៅបាយនេះនិយាយទៅវាតាមតាមរសជាតិយើងដេញតាម ចេះតែយើងញ៉ាំឯងមើលខ្ញុំទៅយកទឹកមកទឹក ម្ដងម្ដងម្ដង ទឹក ទឹកឲ្យបងឯងមុន ម្ដងចាស់នេះ5នាក់តហ្នឹង បងបានទិញទឹកមកប៉ុន្តែបងយកទឹកមក មកតែ តែជំនាញមានទឹកស្រាប់ លោកញ៉ាំហើយលោកនេះចាំចែកគ្នាញ៉ាំ នេះតកកណាខ្ញុំយកតកកមកណា អ្នកដាក់ដាក់តកកមក ធ្វើដាក់តកកមកណា ទងន់កលតកកហ្នឹងឯងមួយមួយ500 500មួយ500ទេ នេះក៏ដល់ថ្លៃព្រោះពង5គ្រាប់ទៅ2000ហ្នឹង អត់ថ្លៃទេនេះឧទាហរណ៍ដូចពុំមន់អាំងមកគ្រាប់ណាដល់ចិត្ត ម៉ាន1000 1500 1200 1000 1000ពុត 600 ចា ប្រហែល ពុំមន់អាំងមួយ600ហ៎ 800ចា ថ្លៃហ្នឹង ឥឡូវអីគេមកចកាក់មាន3នេះអ៊ំមកចកាក់មាន2ហី3 3ហ្នឹងហើយ3 2500នេះ 2000 ទិញរាយទិញរាយតែបានដល់ 3 2000អឺអញ្ចឹងបានន័យថាមួយគ្រាប់វា750មួយគ្រាប់750 ថ្លៃឥឡូវ ឡើងទៅបុក ឡើង ស្អីឡើង មិនពេញ ពេញស្លាញ់ជ្រុំបោះឆ្ងាញ់ មិនពេញហើយជាងនឹងទៀត ពេញបាច់លូកទេពេញគឺជាអំតំបន់អ្នកមាន ចានេះយកពេញមកប្រៀបជាងទៀត ឥឡូវវាឡើង តែសំខាន់មើលមនុស្ស វាចង់កាត់ពេញ មើលពេញក្នុងសៀមរាបនៅនេះដោយសារសៀមរាបយើងអត់មានទេសចរ ទេសចរមកលូកូវីដមកទីទី ខាងខាងនេះអស់នេះខ្ញុំនិយាយចាក់វានិយាយវាបកកនេះនៅពលានសាក់ចៅបងស្រីខ្ញុំធ្វើការនៅពលានគេប្រាប់ទៅកាន់បុគ្គលិកហ្នឹងថាអត់មានឲ្យថតថុកអីមួយណាតែនៅពលានចាប់ពីម៉ោង7យប់ទៅដូចដូចទីក្រុងខ្មោចអត់មានភ្ញៀវស្ដាយម្នាក់ ជិះមកធំថ្មីស្ងាត់ អត់អីបើពីមុនណាពីមុននៅពលានតូចតូចយ៉ាងម៉េចក៏មានមនុស្សហ ៎ពលាននេះមែនពលានយើង ពលាននោះណោះពលានចក្រៃខាងហ្នឹងពលានទូពលានដើម ពលាននៅពោយន្តងនេះដែរហ៎ ហើយគឺមនុស្សញាប់ហ្មងអត់មានភ្ញៀវហ្មង គឺច្រើនចុះនៅដំដែរ ពលាននេះមានតែមួយតាលើ វាតែដំដែរទេ មានតែមួយទេ ដល់មិនដល់ហូទៅចាំទៅលេងចង់មកទីមួយពលានឆ្ងាយពីក្រុងពេក ឆ្ងាយមែន ជិះឡើង1ម៉ោងជាងចឹងគ្រាន់តែក្រុមជិះមកដល់ហ្នឹងភ្ញៀវគេអស់ចង់មកដល់ ហើយតាំងក៏ថ្លៃទៀត អឺហើយអីវ៉ាន់វាយវ៉ាន់នៅក្នុងនេះហើយនឹង កែវប៉ុណ្ណាគេ ថ្លៃជិះល្មមអីអូយថ្លៃហ្នឹងគ្រប់យ៉ាងថ្លៃ ពលានបាត់ម៉ាំម៉ាំ ខ្ញុំមកណា ពលានបាត់ម៉ាំម៉ាំពលាន ពលាន អឺមួយអត់ចាញ់ ហើយមក អឺ អត់ដល់មួយអោ